بسم الله الرحمن الرحيم الحمد لله الذي هدانا إلى صراط مستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនហ្វីកោះរបស់យើងថ្ងៃនេះគឺយើងចូលដល់មេសអាឡាស់ទី6នៃជំពូកទី1ដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងមេសអាឡាស់នេះគឺថាតើការចូលខែរ៉ាម៉ាឌនឬក៏បញ្ចប់ខែរ៉ាម៉ាឌនដោយឈរលើគោលការណ៍អ្វីឬក៏យើងអាចនិយាយថាអ្វីទៅជាផុសតាងដើម្បីកំណត់ថាការចូលខែរ៉ាម៉ាឌននិងការបញ្ចប់ខែរ៉ាម៉ាឌននៅក្នុងការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមដែលភ្ជាប់មកជាមួយនឹងផុសតាងដែលថាដើម្បីចូលខែរ៉ាម៉ាឌនឬក៏ដើម្បីកំណត់ថាថ្ងៃណាជាថ្ងៃទី1នៃខែរ៉ាម៉ាឌនត្រូវឈរលើលក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌទាំងពីរជាចាំបាច់ទី1គឺការឃើញខ្នើតកូនខែនៃចុងខែសាបានមានន័យថាថ្ងៃទី29នៃខែសាបានគឺជាថ្ងៃដែលត្រូវមើលខ្នើតកូនខែសម្រាប់កំណត់ការសម្រាប់កំណត់ថ្ងៃទី1នៃខែរ៉ាម៉ាឌនអញ្ចឹងមានន័យថាថ្ងៃទី9ខែសាបានបន្ទាប់ពីសម្រាប់យ៉ាងមង្គ្រិបគឺពីមង្គ្រិបតនេះថ្ងៃលិចពេលណាគឺចាប់ពីថ្ងៃដែលត្រូវកំណត់ត្រូវពិនិត្យមើលកូនខែកូនខ្នាតខែនេះឯងប្រសិនបើឃើញនៅល្ងាចថ្ងៃទី29នោះគឺថ្ងៃស្អែកគឺជាថ្ងៃទី1នៃខែរ៉ាម៉ាឌនអញ្ចឹងគឺចាប់ដើមបួសដោយឡែកប្រសិនបើអត់ឃើញទេថ្ងៃទី29ខែសាបានជាថ្ងៃដែលមិនបានឃើញកូនខ្នាតកូនខែទីនោះគឺត្រូវបន្ថែមមួយថ្ងៃទៀតដើម្បីបង្ក្រប់ខែសាបានចំនួន30ថ្ងៃហើយថ្ងៃបន្ទាប់គឺជាថ្ងៃទី1នៃខែរ៉ាម៉ាឌនដោយយោងទៅលើបន្ទូលរបស់អល់ឡោះស៊ុបហានវតាឡាថាហ្វាម៉ាន់ស៊ាហ៊ីដាមីនគុមុសហរ្វលយ៉ាស៊ុមបុគ្គលណាហើយដែលឃើញឬក៏ដែលតន់ខែរ៉ាម៉ាឌនក្នុងចំណោមពួកអ្នកចូលឲ្យគេបួសអញ្ចឹងមានន័យថាតន់ខែរ៉ាម៉ាឌនគឺបានឃើញកូនខែហើយនឹងយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាសឡាមដែលលោកបានបញ្ជាក់ថាអ៊ីសារ៉ៃអ៊ីទូមូហ្វាស៊ូមូមានន័យថាពេលណាដែលពួកអ្នកបានឃើញវាឃើញអាកូនខែខ្នាតកូនខែហ្នឹងគឺហ្វាស៊ូមូចូលអ្នកចាប់ប្រាបួសទៅហើយនឹងយោងតាមប្រសាសន៍មួយទៀតរបស់នប៊ីយើងមូហាម៉ាត់សាសឡាមផងដែរដែលនាំមកដោយអ៊ីប្នូអ៊ូម៉ាត់គាត់ថាការចូលខែបួសនេះគឺនប៊ីបានប្រាប់ថាការចូលខែបួសនេះតាមរយៈការឃើញខ្នាតកូនខែរ៉ាម៉ាឌនជាងឲ្យបួសទៅហើយពេលដែលលោកបានឃើញណាគឺលោកបានប្រើមនុស្សឲ្យលោកក៏បួសហើយក៏លោកបានប្រើមនុស្សឲ្យបួសតាមលោកដែរអញ្ចឹងនេះគឺជាអ្វីមួយដែលបញ្ជាក់ថាលក្ខខណ្ឌទី1គឺការឃើញខ្នាតកូនខែដោយឡែកលក្ខខណ្ឌទី2គឺការបង្ក្រប់ខែសាបានមានន័យថាបង្ក្រប់មួយថ្ងៃទៀតបើមើលអត់ឃើញទេនោះសម្រាប់បង្ក្រប់30ថ្ងៃខែសាបានបន្ទាប់ពីនឹងមកទៀតអត់បាច់មើលទេគឺមានន័យថាថ្ងៃបន្ទាប់នោះគឺជាថ្ងៃដែលចូលខែរ៉ាម៉ាឌនគឺថ្ងៃទី1អញ្ចឹងការដែលយើងឃើញថាមើលមិនឃើញនេះ
ហើយបង្គ្រប់30ថ្ងៃគឺយើងយោងទៅតាមប្រសាសន៍របស់នបីយើងមូហាម៉ាឌុនសុសឡាមដែលលោកបានមានប្រសាសន៍ថាសូមូលីរុយាទីហ៊វ៉ាអ្វតរូលីរុយាទីហ៊ហ្វាអិនហ្គុមម៉ាអាឡៃគុំហ្វាអ៊ិកមីលូអ៊ីដដាស្ហ្បានា30យោម៉ាមានន័យថាចូលពួកអ្នកបួសចាប់ដើមបួសដោយសារឃើញកូនខែហើយចូលពួកអ្នកស្រាយក៏ដោយសារឃើញខ្នើតកូនខែហើយប្រសិនបើវាមានពពកបាំងឬអ្វីមួយដែលមេឃមិនឆ្លាស់ពពកបាំងមើលអ្នកមើលអត់ឃើញទេនោះចូលពួកអ្នកបង្គ្រប់ចំនួនខែសបានឲ្យបាន30ថ្ងៃអញ្ចឹងទាំងអស់នេះគឺជាផុសតាងដែលបង្ហាញប្រាប់ថាការចូលកំណត់ថ្ងៃមួយនៃខែរ៉ូម៉ាដនតាមរយៈអីហើយការចេញបញ្ចប់នៃខែរ៉ូម៉ាដនគឺតាមរយៈអីគឺមានបញ្ជាក់ច្បាស់នៅក្នុងប្រសាសន៍របស់នបីយើងមូហាម៉ាឌុនសុលឡាហ៍អាឡៃហ៊ីសាឡាមមាសអាឡាទី7គឺមាសអាឡាណៀតបួសហើយនឹងហុគមរបស់វាអញ្ចឹងតើតើនៅបញ្ហាការណៀតយើងដឹងទាំងអស់គ្នាហើយថារាល់អ៊ីបាដាតទាំងអស់ត្រឹមត្រូវឬមិនត្រឹមត្រូវអាស្រ័យទៅលើណៀតព្រោះនបីយើងបានបញ្ជាក់ថាអ៊ីនណាមលអាម៉ាលុបិននីយ៉ាតវ៉ាអ៊ីនណាមលីគុលលីមរីអ៊ីមម៉ានាវ៉ាមានន័យថាជាការពិតណាស់រាល់ទង្វើទាំងអស់អាស្រ័យទៅលើការណៀតហើយបុគ្គលគ្រប់រូបវាអាស្រ័យទៅលើការនិតរបស់គាត់នោះឯងអញ្ចឹងប្រសិនបើអ៊ីបាដាតបួសហើយយើងអត់បាននិតទេការបួសនោះគឺអត់ត្រឹមត្រូវទេប៉ុន្តែសួរថានិតបួសនៅពេលណាយើងមើលហាឌីសរបស់រ៉ាស៊ូលុលឡោះសុសឡាមបានបញ្ជាក់ថាមលឹមយូបៃយីតិសៀមមីណលកបលលហ្វាជរីហ្វាឡាសៀមឡះមានន័យថាហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាបទីរមីស៊ីហើយនឹងអ៊ីបនុម៉ាយ៉ាតាគតិហាឌីសដែលសហីដែលអាចដែលយកមកធ្វើជាអំណះអំណាងបានមានន័យថាបុគ្គលណាហើយដែលមិនបាននៀតបួសនៅពេលយប់ទេមានតែមុនហ្វាយ៉ាទេនោះមានតែចាប់ពីវកទូម៉ង្ក្រឹបទៅថ្ងៃលិចស្មើណាទៅអាចនៀតបានរហូតទៅរហូតធ្វើយ៉ាងម៉េចក៏ដោយក៏ឲ្យកុំឲ្យផុតវកទូចូលសម្បិយ៉ាងសបោះមានន័យថាមុននឹងបើថាក្រោយនឹងគឺអត់បានទេចេញនៅពីបជាដូចនេះឯងណាហើយមិនបាននៀតបួសមុនពេលមុនឲ្យបានមុនវកទូហ្វាយ៉ាតវកទូសបុះទេនោះហ្វាឡាសៀមឡាហូគឺមិនចាត់ទុកថាជាការបួសសម្រាប់គាត់នោះទេអានេះគឺតកតទៅនឹងការបួសកតបកិច្ចបួសវាយិបបួសខែរ៉ូម៉ាដនតែផ្ទុយទៅវិញបើជាបួសស៊ូណាត់គឺអាចនៀតនៅពេលថ្ងៃបានចង់និយាយថាឧទាហរណ៍បុគ្គលម្នាក់គាត់សម្រាប់យ៉ាងសបុះហើយគាត់អត់ដឹងថាគាត់បួសឬមិនបួសទេប៉ុន្តែដល់ពេលម៉ោង6ម៉ោង7ម៉ោងអីហើយស្រាប់ពីគាត់ហ្នឹងគាត់ចង់បួសអត់ទាន់ហូបអីទេគាត់ចង់បួសគាត់និយាយបួសតែម្ដងទៅអានេះបួសសុណាត់គឺហូបកុំវាបានដោយឡែកគឺការដែលអ្វីដែលបញ្ជាក់ប្រាប់នេះគឺតកទូននឹងបញ្ហាការបួសហ្វារឌូបួសវ៉ាយិបចានេះគឺជាអ្វីមួយដែលអ្នកនិពន្ធបានលើកឡើងអំពីពេលវេលានៃការកំណត់ការបួសនៃកំណត់ការបួសការនិតហើយហូបកុំរបស់វាបើសិនជាมันបាននៀតទេគឺមានន័យថាបួសរបស់គាត់អត់ត្រឹមត្រូវទេអញ្ចឹងការនៀតនេះសួរថាតើយើងត្រូវនៀតរៀងរាល់ថ្ងៃមានតែមួយថ្ងៃនៀតមួយថ្ងៃនៀតមួយថ្ងៃនៀតឬក៏នៀតម្ដងសម្រាប់មួយខែតែម្ដងអញ្ចឹងក្នុងការលើកឡើងនេះគឺអ៊ុលម៉ាបានបែងចែកជា2មានន័យថាមានទស្សនៈខ្លះថាត្រូវលើកទៅនៀតជាត្រូវនៀតរៀងរាល់ថ្ងៃណាសម្រាប់ការបួសមានន័យថាថ្ងៃដែលព្រលឹមឡើងយើងចង់បួសយើងនៀតឲ្យហើយពីយប់នេះសម្រាប់មួយថ្ងៃមួយថ្ងៃតែអ៊ុលម៉ាខ្លះបានលើកឡើងថាយើងនៀតមួយថ្ងៃម្ដងនៅថ្ងៃដំបូងគឺបានណាមានន័យអាចរហូតដល់ចប់មួយខែតែម្ដងអញ្ចឹងនេះគឺជាអ្វីដែលមានការលើកឡើងទាក់ទងនឹងបញ្ហាការនៀត
ចឹងជាការល្អមួយខែយើងនេះណាថ្ងៃដំបូងយើងនេះសម្រាប់បួសមួយខែហើយដល់មួយថ្ងៃបើយើងខ្លាចភ្លេចយើងនេះមួយថ្ងៃតទៀតទាំងចឹងយើងមានថាយើងអាចបានជម្រើសពីរសម្រាប់ការនេះអាមួយខែក៏យើងមានត្រឹមត្រូវហើយយើងអាចនេះមួយថ្ងៃតទៀតក៏បានដែរព្រោះយើងខ្លាចភ្លេចថ្ងៃខ្លះគឺអាចភ្លេចប៉ុន្តែសម្រាប់អ្នកដែលថានេះមួយខែម្ដងសម្រាប់មួយខែនេះបើក្នុងករណីគាត់ដាច់នៅថ្ងៃណាមួយស្របច្បាប់ឧទាហរណ៍ថាបុគ្គលកម្នាក់ជាបុរសគាត់បួសបាន 3-4 ថ្ងៃគាត់ត្រូវការធ្វើដំណើរគាត់នៀតម្ដងសម្រាប់មួយដើមបួសមួយខែតែម្ដងប៉ុន្តែដល់ពេលគាត់បាន 3-4 ថ្ងៃគាត់ត្រូវការធ្វើដំណើរហើយយើងដឹងហើយណាហុកកុំតើតទៅនឹងការធ្វើដំណើរគឺអាចថាស្រាយបួសចឹងស្រាយបួសបានបើសិនជាគាត់ចង់ស្រាយប៉ុន្តែគាត់ត្រូវសងវិញចឹងក្នុងករណីបុគ្គលនេះដែលគាត់ស្រាយបួសសម្រាប់ការធ្វើដំណើររបស់គាត់គាត់ខ្លាចលំបាកនេះពេលដែលគាត់វិលមកវិញឬក៏គាត់ចប់ការធ្វើដំណើររបស់គាត់គាត់ចង់បួសទៅទៀតចឹងគេមិនយកអាការបួសអាការនៀតមួយខែរបស់គាត់ទេគឺគាត់ត្រូវនៀតតទៀតមាននេះថានៀតម្ដងទៀតបើគាត់នៀតម្ដងពីថ្ងៃដែលគាត់បួសនៅរហូតដល់ចុងខែទៀតគឺបានអានេះសម្រាប់ទស្សនៈអ្នកដែលថានៀតម្ដងសម្រាប់មួយខែឲ្យតែមានការដាច់នៅបន្លោះកដាលនឹងគឺត្រូវតែតជីឌីតអានៀតនឹងឡើងវិញត្រូវនៀតឡើងវិញព្រោះចាត់ទុកថាជាការដាច់ហើយអាគេហៅថាចន្លោះដែលគាត់ស្រាយណាប៉ុន្តែការស្រាយនេះគឺស្រាយស្របច្បាប់នេះគឺជាការលើកឡើងរបស់អ៊ូឡាម៉ាជុំវិញបញ្ហាដែលថាតកតងនឹងបញ្ហាការនៀតហើយនឹងពេលវេលាក៏ដូចជាហូកុំតកតងនឹងការនៀតឬមិននៀតនោះថាហូកុំយ៉ាងម៉េចអញ្ចឹងនេះគឺជាមេសអាឡាស់មួយចំនួនដែលនៅក្នុងជំពូកទី1ដែលយើងបានបញ្ចប់ហើយអ៊ីនសាអាឡាស់គឺយើងនឹងបន្តនៅមានមេរៀនក្រោយនៅជំពូកទី2នៅក្នុងបើគីតាបអស្យាមដដែល هذا وصلى الله نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمة الله تعالى وبركاته